្រអប់ជុំនីសាអូនតាំងទីណាក្លិនជីវាតាមជានិចទួយ៉ាងណាក៏ធីតាមិនភ្លេចពេលប្រឡាញ់អោបក្តិចថាប្រញិចក្រអប់មិនព្រួលប្រាមិនដាច់ចិត្តគិញកាយបាប្រែប្រួលពីស្នេហាធ្វើឲ្យអូនយល់តែទឹកនេត្រាដៃក្លិនជុំមាសាក្លិនប្រហាចិនដាដែលស្មោះជាងបងទេសំដីមាមេក៏សែនពីរួងពេលបងញញឹមទាំងប៉ប្រំសែនត្រង់ដំណាសំទាំងអស់ល្អបីគ្មានទោះក្លិនឃ្លៀតពីអូនហើយក្លិនមានអូនហើយអើយត្រាំត្រាយកាយតុងខាបើប្រសិនជាក្លិនវិលវិញណាអូននឹងយកមាសាស្រូបក្លិនផ្កាមកទុកតាជាងបងទេ